ដូចអត់ជឿសោះបងអាយ៉ាបើអត់ជឿជាងងាមានជឿណាបានទៀតបើអស់ស្មោះត្រឹមជាងងានេះខ្ញុំរត់តែនេះអត់ជឿនេះបានខ្ញុំធ្វើវីដេអូឲ្យមើលបាន4 10 20ទៀតបើនៅតែមិនជឿខ្ញុំធ្វើថែមទៀតវីដេអូធ្វើទៅតែជឿម្ដងអានេះយើងបដូរម៉ាកមកទើម្ដងអានេះយើងដាក់ដោះពីទូភ្ងាវម្ដងអត់ជឿមែនអត់ជឿខ្ញុំដោះពីទូភ្ងាវមកតេស្តឲ្យមើលម្ដងអា Samsung នេះខ្ញុំបានប្រាប់ពីវិធីការតហើយយើងមកមើលអាមកទើទូ Electrolux មួយអានេះខ្ញុំប្រើអាគុយម្ដងអាវីដេអូនេះខ្ញុំប្រើអាគុយឲ្យមើលដោយសារអាគុយយើងទៅបញ្ចូលភ្លើងបានហើយចំណែកអាមកទើ Samsung នេះចាំខ្ញុំឲ្យមើលអាម៉ូទ័រ Samsung មួយនេះយើងបានប្រាប់ពីវិធីការតពីវីដេអូមុន2 3វីដេអូហើយ OK យើងមកមើលអាម៉ូទ័រទូប Electrolux សិនក្នុងការរកខ្សែរបស់វាយើងរកដូចគ្នាប៉ុន្តែយើងតកន្លែងខុសគ្នាចាំខ្ញុំប្រាប់ខ្សែវាអាខ្សែពើលើង2នេះវាខ្សែវើសលបឿនខ្សែ sensor លបឿនវាយើងអត់យកទេយើងយកខ្សែខ្ជូងខ្សែខ្ជូងពើត្រួយចេកវារត់ចូលយើងមើលទៅវារត់ចូលតាមណាពើត្រួយចេកឬពើខៀវរត់ចូលតាមណាចាំខ្ញុំទាញខ្សែរោឲ្យមើលសិននេះបើយើងរឹបពីលើមកគឺស្នាប់ទី5ហើយអាខ្សែពើស្ករនិងពើទឹកក្រូចនេះយើងយកវាវារត់ចេញពីដុំភ្លើងវាចេញពីដុំភ្លើងមួយនិងចេញពីខ្ជួងមួយ OK យើងមកមើលការតវាទាំងអស់គ្នាបាទក្នុងការត្រៀមខ្សែខ្ញុំខ្ញុំត្រៀម3ខ្សែអាខ្សែពើពើសនេះវាតដល់គ្នាហើយអាពីរខ្សែនេះយើងសម្រាប់ចាប់អាគុយខាងកង្កាប់យើងខាងកង្កាប់នេះយើងយកចាប់អាគុយខាងណាក៏បានបោកដកអត់ចេះខុសទេហើយខាងស្នាប់យើងយកដតចូលមកទឿចាំខ្ញុំដតចូលមើលអាយ៉ាចង់វិញខ្លួនឯងស្នាប់មួយណាចេះមើលសិនអូអាខ្សែពើលើងនេះយើងអត់យកទេដូច្នេះហើយយើងទូវាចូលយើងដតចេញដតពីស្នាប់រឹបចុះក្រោមមកស្នាប់ទី2ទី3ស្នាប់ទី3មកដតចូលមួយចង់វីខ្លួនឯងដែលគេផ្លក់រួចរិលហើយយើងយកភ្លើងចូលមកទៀតដតបន្តបន្ទាប់គ្នានេះដតចូលស្នាប់ទី4មើលច្បាស់មើលជាកុំញាក់ចិញ្ចើមតែអត់ជឿទៀតហើយអស់ច្បាស់ត្រឹមជាងងានេះដែលធ្វើឲ្យមើលច្បាស់អឺរាង 4K ដែលយ៉ារាងអូតដែលមិនចេះអុយសោះខ្លួនមិនចេះអុយសោះធ្វើឆេះមកទឿភ្ងាវអស់2 3ហើយត្រឹមនឹងខ្ញុំចេះតត្រឹមនឹងបានចេះអំលេដឹងតែខ្ញុំធ្វើឆេះមកទឿអស់2 3ទេប៉ុន្តែខ្ញុំអត់ដែលថតឲ្យមើលព្រោះអីវាខូចដតឆេះផ្អុលដតឆេះផ្អុល OK អាស្នាប់អាខ្សែពើសនេះយើងដតចូលស្នាប់ទី5ដតចូលស្នាប់ទី5ហើយកន្ទុយខាងក្រោមវាកន្ទុយមួយទៀតវាយើងដតចូលអាស្នាប់ក្រោមវាទាំងអស់មកអាស្នាប់ក្រោមគេទាំងអស់នេះគឺលបឿនវាលឿនជាងគេយើងដតតចូលគ្នាមក OK តែប៉ុណ្ណេះរួចដល់ហើយចាំខ្ញុំធ្វើឆេះមកទឿឲ្យមើលនៅតែឆេះផ្អុលអានេះទឿភ្ងាវហ្មងឆេះសូនណាតែមិនចេះទេជំនាញមកបាន4 10មកទឿដែលទៅឡើងឲ្យគេបានច្រើនដែរបើខ្ញុំកុហកមានតែខ្ញុំកុហកភ្ងាវដែលគិតមកទៅឡើងក្លែងខ្ញុំដែរខ្ញុំទៅឡើងឲ្យតកែខ្ញុំលក់បាន4 5គ្រឿងហើយមានអុយត្រូវខកទៀតបើខ្ញុំធ្លាប់ធ្វើឆេះរួចរិលអស់ហើយមានអុយត្រូវខ្លាយទៀតយើងចាប់ចូលមកចាប់ចូលអាគុយបោកដកខាងណាក៏បានដែរមើលជាក់មើលជាក់វាអត់ចាប់ចូលអាគុយណាអានេះគ្រាន់តែអាគុយ12វ៉ុលទេណាបើអំពីវាមានវ៉ុលខ្លាំងជាងនេះអំពីខ្លាំងជាងនេះគឺវាវិលខ្លាំងជាងនេះទៀតនៅពេលដែលយើងយកទៅដាក់ចូលមកទឿបូមទឹកគឺយើងប្រើសេលាប្រើសេលាគឺឲ្យតែមានថ្ងៃតែវិលខ្លាំងនេះមើលជាក់ណាអត់មានលុចតខ្សែទៅណាទៅណីទេខ្ញុំបដូរបោកដកឲ្យមើលបោកដកយើងចាប់ខាងណាក៏បានដែរអត់ចេះខុសទេចង់ចាប់ដល់លើមីក៏បានដែរឲ្យតែខ្សែដល់អត់ចេះខុសទេឃើញអត់វិលខ្លាំងអត់បងប្អូនខ្ញុំឲ្យមើលច្បាស់ខ្លាចខ្លាចអត់ជឿខ្ញុំទៀតបើអត់ជឿខ្ញុំនឹងតែថាម៉េចខ្ញុំអស់ចែករំលែកប៉ុណ្ណេះឯងអស់សមត្ថភាពប៉ុណ្ណេះឯង OK ចាំខ្ញុំថែម Samsung ឲ្យមើលមួយទៀតអាម៉ូទ័រ Samsung នេះគឺ និយាយរួមទៅគឺតួអេម្ដងវាសម្បូរមកទឿនេះគឺសម្បូរមែនទែនបាទក្នុងតូបមានជិត50មកទឿគឺក្នុងតូបតកែខ្ញុំមានច្រើនអាទូ Samsung នេះចាំខ្ញុំថែមឲ្យមើលថាទៅអាទូ Samsung នេះខ្ញុំបានបង្ហាញច្រើនវីដេអូហើយតែថែមឲ្យមើលបន្តិចអត់បាច់ប្រាប់ខ្សែក៏បានយើងដតស្នាប់ទី1ស្នាប់ទី2ភ្លើងចូលទូ Samsung សម្រាប់មកទឿ Samsung ស្នាប់ទី1ស្នាប់ទី2ភ្លើងចូលហើយអាស្នាប់ទី3យើងតចូលអាក្រមស្នាប់ស្នាប់ក្រមគេទាំងអស់នេះវាតស្រួលជាងគេទូ Samsung អាមកទឿ Samsung តស្រួលជាងគេយើងអាចចំណាំបានប៉ុន្តែមកទឿផ្សេងម៉ាកផ្សេងយីហោផ្សេងគឺយើងត្រូវការរមើលខ្សែវាសិនចាំត OK ខ្ញុំតរួចរាល់ចាំខ្ញុំចាប់ឲ្យមើលអានេះបោះថែមទេណានេះគ្រាន់តែថែមឲ្យមើលចាំខ្ញុំថយឲ្យមើលខ្សែហ្នឹងអត់មានលួចតទៅណាណៃទេហើយនោះឯងទៀតមានណាគេលួចបើករីភ្លើងលួចអុយអុយណាចាប់អគុយមក OK គេថាវាវិលហើយបាទប៉ុន្តែអាមកទឿមួយនេះវាផ្ដាងលឿនតិចវាលឺវាលឿនផ្ដាងតិចបើយើងយកទៅប្រើក្នុងចំការដែលអត់មានភ្លើង220ចូលអត់មានភ្លើងគីឡូចូលដល់សម្រាប់យើងយកទៅប្រើក្នុងចំការចង្ការពោតចង្ការទុរេនចង្ការកស៊ូចង្ការអីក៏បានថ្ងៃមុនខ្ញុំទៅឡើងក្នុងចង្ការកស៊ូគីមួយនេះតែខ្ញុំអត់បានថតវីដេអូឲ្យមើលដោយសារបញ្ញាប់ពេកយើងដូរទៅណាក៏បានដែរបូកដកនេះបើអត់ជឿខ្ញុំមកដេញទៅថាមិនដែរព្រោះខ្ញុំចែករំលែកតែអាណាដែលប្រើបានពិតបានខ្ញុំចែករំលែកបើប្រើបានអត់ពិតខ្ញុំអត់ចែករំលែកទេអាដែលខ្ញុំតឲ្យវាឆេះ2 3មួយទឿនោះខ្ញុំអត់ចែករំលែកទេព្រោះអីវាឆេះវាអត់ល្អក្នុងពេលដែលខ្ញុំតបានប្រើបានល្អចាំបានខ្ញុំមកចែករំលែកតាមក្រោយ OK វីដេអូនេះមានប៉ុណ្ណេះឯងបងប្អូន bye bye អរគុណច្រើនជម្រាបលាជប់ជប់។